ទេសនកជនជាទីមេត្រីយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសដែលបានបដ aign ព័ត៌មាន Fresh News ទៅទូទាំងបានដែលថាមេដឹកនាំអាស៊ានអូស្ត្រាលីបានផ្លាស់ប្តូរទស្សនៈគ្នាអំពីសម្ព័ន្ធភាពសន្តិសុខត្រី PK AUKUS នៅក្នុងកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីដែលបានប្រារព្ធធ្វើឡើងតាមរយៈប្រព័ន្ធវីដេអូនៅថ្ងៃពុធទី27ខែតុលាឆ្នាំ2021ដោយមានប្រទេសព្រុយនីធ្វើជាម្ចាស់ផ្ទះ មេដឹកនាំអាស៊ាននិងអូស្ត្រាលីបានផ្លាស់ប្តូរទស្សនៈគ្នាអំពីសੰພັນភាពសន្តិសុខត្រីភាគីអូស្ត្រាលីនិងចក្រភពអង់គ្លេសនិងสหរដ្ឋអាមេរិកហៅកាត់ថា AUKUS នៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននិងអូស្ត្រាលីលើកទី1ដែលរៀបចំដោយប្រទេសប្រ៊ុយណេតាមប្រព័ន្ធអនឡាញនាថ្ងៃទី27ខែតុលាឆ្នាំ2021នេះបាទតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសដែលបានដំឡើងព័ត៌មាន Fresh News ទៅទស្សនិកជនកិច្ចប្រជុំនេះមានការចូលរួមដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជា នឹងບັນດាមេដឹកនាំអាស៊ានដទៃទៀតលើកឡើងតែប្រទេសមីយ៉ាន់ម៉ាប៉ុណ្ណោះដែលអវត្តមានដោយឡែកភ្នាក់ងារអូស្ត្រាលីមានលោក Scott Morrison នាយករដ្ឋមន្ត្រីអូស្ត្រាលីថ្នាក់ដឹកនាំអាស៊ានបានឯកភាពបងកើតឲ្យមានភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយមួយរវាងអាស៊ាននិងអូស្ត្រាលីដែលពោពេញដោយអត្ថន័យសំខាន់នឹងផ្តល់ផលប្រយោជន៍ទៅវិញទៅមកនិងបានអាះអាងជាថ្មីនៃការប្តេជ្ញាចិត្តរបស់ខ្លួនដើម្បីធ្វើការជាមួយអូស្ត្រាលីដើម្បីឲ្យភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនោះមានប្រសិទ្ធភាព រដ្ឋសភាបរិទេសបានបញ្ជាក់យ៉ាងដូចនេះថាថ្នាក់ដឹកនាំបានផ្លាស់ប្តូរទស្សនៈគ្នាទៅវិញទៅមកលើការវិវត្តថ្មីថ្មីនៅក្នុងតំបន់និងអន្តរជាតិរួមមានសម្ព័ន្ធភាពសន្តិសុខត្រីភាគីអូស្ត្រាលីចក្រភពអង់គ្លេសសហរដ្ឋអាមេរិកហៅកាត់ថា AUKUS មានសារៈសំខាន់ក្នុងការថែរក្សាសន្តិភាពនិងសន្តិសុខនៅសម្ពាត់ចិនខាងត្បូងនិងស្ថានភាពនៅប្រទេសមីយ៉ាន់ម៉ាផងដែរភៀជាដៃគូសន្តិសុខថ្មីមួយហៅថា AUKUS ត្រូវបានបង្កើតឡើងដោយសហរដ្ឋអាមេរិកអង់គ្លេស នឹងអូស្ត្រាលីកាលពីពេលថ្មីថ្មីនេះដែលក្នុងនោះអាមេរិកនិងអង់គ្លេសនឹងជួយអូស្ត្រាលីផលិតនាវាមួយទឹកដែលដោយធម្មពលនយខ្លេដូច្នេះហើយអូស្ត្រាលីក៏បានសម្រេចលុបចោលកិច្ចប្រំពរៀងដែលខ្លួនបានចុះកាលពីឆ្នាំ2016ដើម្បីទិញនាវាមួយទឹកធម្មតាចំនួន12គ្រឿងពីប្រទេសបារាំងរហូតមានការវិយប្រហាគ្នាតាមរយៈពាកសម្ដីនិងការទូតជាបន្តបន្ទាប់នៅក្នុងកិច្ចប្រជុំនាយករដ្ឋមន្ត្រីអូស្ត្រាលីក៏បានអះអាងជាថ្មីដល់មេដឹកនាំអាស៊ាននៅការបដិញ្ញាចិត្ត បាអ <Different exemple> ូស្ត្រាលីចម្ពោះមួយចភិបអាស៊ានសន្តិភាពនិងសន្តិសុខដំបង់រួមមានតាមរយៈការគាំទ្រដល់ទស្សនវិស័យអាស៊ានស្ដីពីអិនឌូនិងប៉ាស៊ីហ្វិកនិងការប្រកាសខ្ជាប់យ៉ាងមុតចម្ពោះសន្ធិសញ្ញាស្ដីពីការមិនរីកសាយភាយអាវុធនុយក្លេអ៊ែរកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ